ជួលជាប់បន្ទប់អឺគេដាក់ធាតទេញាក់សាច់ទេហឹមមកជួបជាមួយនឹងបន្ទប់ជួលអត្តឃាតម្ដងអត្តឃាតអត្តឃាតអឺអឺ មក OK ទាំងអស់គ្នាអញ្ចឹងអឺសម្រាប់វីដេអូមួយនេះគឺខ្ញុំសូមឲ្យអ្នកដែលគាត់នៅក្នុងបន្ទប់ជួលទាំងឡាយគឺចាមានជាការអឺកុំសូវស្ដាប់ពេកទេព្រោះពេលដែលស្ដាប់ទៅធម្មតាតែស្ដាប់ទៅវាចេះតែសម័យសម័យទៅដល់ខ្លាចនឹងទីតាំងរបស់ខ្លួនឯង OK អញ្ចឹងខ្ញុំនឹងចូលដល់សាច់រឿងដែលសាច់រឿងមួយនេះវារឿងញាក់សាច់ដែរណាញាក់សាច់ពិតមែនអ្នកទាំងអស់គ្នាបើសិនជាខ្ញុំវិញជួបជាមួយនឹងព្រឹត្តិការណ៍បែបហ្នឹងព្រោះខ្ញុំសម័យទៅលើខ្ញុំដែលខ្ញុំធ្លាប់ចាក់ចេញពីផ្ទះមកជួលបន្ទប់ជួលដូចគ្នាប៉ុន្តែបងស្រីប្រហែលជាទៅជួលឥឡូវឥឡូវហ្នឹងឯងព្រោះថ្លៃបន្ទប់នៅហ្នឹងថ្លៃដែរជំនាន់ខ្ញុំខ្ញុំនិយាយមែនជំនាន់ខ្ញុំដើរជួលបន្ទប់ត្រឹម70រៀលឯងអត់ហ៊ានដើរជួលដល់90ហ្នឹងឯងឥឡូវចូលដល់សាច់រឿងយើងតែម្ដងទៅដែលបងស្រីគាត់បានចាក់ចេញពីស្រុកកំណើតមករៀនតសកលនៅភ្នំពេញយើងបន្ទាប់ពីយើងបន្ទាប់ពីគាត់ប្រឡងបាក់ឌុបជាប់ហើយអញ្ចឹងខ្ញុំនឹងចូលដល់សាច់រឿងយើងតែម្ដងនៅថ្ងៃមួយនៅពេលដែលគាត់ហ្នឹងបានឡើងមកភ្នំពេញមករកបន្ទប់ជួលនៅម្ដុំវត្តវត្តអីវត្តទៅដោះស្រាយខ្លួនឯងចេះសម័យវត្តហ្នឹងខ្លះហើយខ្ញុំអត់អាចប្រាប់ចាំឈ្មោះឯនៅម្ដុំវត្តមួយកន្លែងហ្នឹងដែលគាត់ជាមួយនឹងពួកម៉ាក់គាត់ហ្នឹងមកពីស្រុកមួយគ្នាគឺឡើងមកជួលបន្ទប់ដើម្បីរៀនសកលជាមួយគ្នានឹងឯងដែលនៅក្នុងតម្លៃបន្ទប់ជួលមួយហ្នឹងគឺ90ដុល្លារទេនៅពេលដែលថ្ងៃដែលគាត់ឡើងមកមើលបន្ទប់ហ្នឹងដំបូងហ្នឹងរបៀបថាចែកបន្ទប់គេហ្នឹងគឺផ្ទះគេហ្នឹងគឺជាប្រភេទផ្ទះពីរល្វែងណាអឺផ្ទះមួយល្វែងអ្នកនរគ្នាប្រភេទផ្ទះល្វែងហើយជាន់ក្រោមហ្នឹងអឺម្ចាស់ផ្ទះគេនៅជាន់លើគឺគេមានដូចជារបៀបថាធ្វើបន្ទប់ទល់មុខគ្នាអញ្ចឹងហើយចដាលឡើងគឺឡើងប្រភេទចដាលជាហៀងគេឲ្យឡើងចេញចូលចដាលផ្ទះគេហ្នឹងទេដែលបងស្រីពេលដែលគាត់កក់ផ្ទះហ្នឹងហ្នឹងគឺបងកក់3ខែរបៀបកក់3ខែហើយក្នុងមួយខែគឺគេឲ្យសឹកច្រើនដែរអ្នកនរគ្នាខ្ញុំអត់យល់ដែរពូគាត់ហ៊ានយកលុយកក់គ្នាដល់ទៅច្រើនខែមែនតែពូនេះទាគ្នាកក់ដល់3ខែខំនៅតែគាត់ស្ដាប់លឺធ្វើបាបក្មេងគ្នាមកពីអឺដបងដបងរបៀបថាគាត់មកពីខេត្តចឹងទៅចេះធ្វើបាបណាអើកក់ឲ្យច្រើនច្រើនតែឯងរត់ចោលបន្ទប់អញដឹងតែអញយកលុយហ្នឹងហើយរបៀបអញ្ចឹងណាស្អប់មែនតស្អប់ពូអ្នកធ្វើបាបគ្នាតនចូលដល់សាច់រឿងខំគេម្ចាស់ផ្ទះហ្នឹងសាច់រឿងទៀតគឺតមកទៀតអ្នកទាំងអស់គ្នានៅយប់ថ្ងៃដំបូងដែលពេលដែលបងអូនស្រីគាត់ត្រូវចូលមកហ្នឹងណាគឺគាត់បានប្រាប់ខ្ញុំថាបន្ទប់របស់គាត់ហ្នឹងគឺអត់ធំទេគឺបន្ទប់របៀបថាអឺមានទ្វាររបៀបបន្ទប់មានទល់មុខគ្នាអញ្ចឹងហើយអាបន្ទប់គាត់ហ្នឹងគឺមានទ្វារអញ្ចឹងហើយមានបង្អួចកញ្ចក់នៅមុខបន្ទប់ហ្នឹងអញ្ចឹងរបៀបតឹមអញ្ចឹងហើយមានមានមានបន្ទប់មួយទៀតដែលទល់មុខហ្នឹងអឺហើយគាត់ទៅសេដល់វារៀបរាប់អត់សូវអស់ខ្លាំងដែរទេដែលចូលមកដល់សាច់រឿងយើងទៀតគឺអឺនៅយប់ដំបូងពេលដែលគាត់រើទៅដំបូងហ្នឹងតែម្ដងណាគាត់គេងហ្នឹងគេងយប់ឡើងហ្នឹងហ្មងគឺមានជាការធ្វើឲ្យអារម្មណ៍គាត់អត់សូវស្ងប់ទេហើយគាត់គេងយ៉ាងប្លែកកន្លែងហ្នឹងអញ្ចឹងគាត់គេងអត់ទាន់លក់ទេប៉ុន្តែមិត្តភក្តិគាត់គឺគេងលក់បាត់ហើយគឺម៉ោងរបៀបថាមកទាំងកណ្ដាលអាទិត្យហ្មងណាមកគោះទ្វារបន្ទប់គាត់គោះគោះយូរមែនតើគោះឡើងមកសន្ទុះធំហ្មងគោះចឹងហើយរបៀបគាត់មានអារម្មណ៍សួរថាគាត់ខ្លាចទេគាត់អត់មានអារម្មណ៍ខ្លាចទេគាត់ស្មានតែគាត់ហ្នឹងគាត់ស្មានតែមានឆ្មាហ្នឹងមកគោះបន្ទប់មកគោះកញ្ចក់គោះអីចឹងណាគាត់គិតថាមានសំឡេងហ្នឹងចេញពីអាបន្ទប់ដែលនៅទល់មុខហ្នឹងទេរបៀបចឹងគាត់អត់គិតថាជាបន្ទប់របស់គាត់ទេរបៀបគាត់តែលឺសំឡេងឲ្យមកគោះទ្វារចម្លែកតែប៉ុណ្្នឹងឯងដែលព្រលឹមឡើងកាត់មកព្រលឹមឡើងពេលដែលចុះមកពូម្ចាស់ផ្ទះហ្នឹងបានសួរគាត់ថាអញ្ចេះមីអូនមីអូនអឺយប់មិញអត់មានលឺសំឡេងអីចម្លែកទេហ៎សម្រាប់អ្នកទាំងអស់គ្នាមិនដែរបើជាខ្ញុំវិញគ្រាន់តែពូម្ចាស់ផ្ទះសួរខ្ញុំអញ្ចឹងខ្ញុំនឹងសួរបកទៅគាត់វិញហ្មងខ្ញុំនឹងតាមសួរគាត់ហើយសួររកទាំងលុយកក់ខ្ញុំវិញទៀតអត់ចាំយូរហ្មងហើយហ្មងគាត់ថាអត់មានហងពូធម្មតានឹងលឺសំឡេងគោះហើយណាគាត់ថាលឺធម្មតាអញ្ចឹងទៅអឺបងស្រីបើគាត់តាមគាត់អ្វីដែលគាត់និយាយមកហ្នឹងតាំងពីគាត់ធ្លាប់គ្រោះថ្នាក់ចរាចរណ៍តាំងពីគាត់នៅអាយុ8 9ឆ្នាំណាគឺគាត់ប្រហែលជាមានញៀនអីដែលអាចតាក់ទងជាមួយនឹងខាងផ្លូវអង្កត់ហ្នឹងបានហើយបើគាត់អត់ចង់និយាយច្រើនទេគាត់និយាយតែកាត់ធំថាពេលដែលគាត់មកជួលបន្ទប់ទេព្រោះដោយសារតែគាត់ស្ដាប់សាច់រឿងបន្ទប់ជួលរបស់ខ្ញុំហ្នឹងរបៀបអញ្ចឹងអញ្ចឹងតដល់សាច់រឿងយើងទៀតដែលរបៀបវែកសក់កុំឲ្យវាបាំងបាំងភ្នែកខ្លាចខ្ញុំវាអត់ចូលតួដល់ពេលហើយយើងទៅគាត់ក៏និយាយប្រាប់ពូនឹងថាអត់មានអីហងពូអត់មានអីទេអញ្ចឹងណាតែក្នុងក្នុងអារម្មណ៍គ្នាក៏គ្នាឆ្ងល់ដែរថាមានរឿងអីអញ្ចឹងណាបានពូនឹងគាត់មកសួរបែបហ្នឹងហើយគាត់ក៏នាំគ្នាចេញទៅរៀនចេញទៅអីបាត់បាត់អស់ទៅបន្ទប់ដែលគាត់ជួលហ្នឹងគឺអត់នៅដល់មួយខែខ្ញុំបញ្ជាក់អញ្ចឹងណាអឺដែលពេលហ្នឹងនៅពេលដែលគាត់មកវិញហ្នឹងនៅយប់ថ្ងៃទី2ឡើងគឺចាប់ផ្ដើមមានហេតុការណ៍ចម្លែកឡើងមកទៀតហើយហើយអាយប់ទី2ឯបាត់ហ្នឹងណាចាប់ដើមជប់ក្រោយៗមកទៀតហ្នឹងណាគឺចាប់ដើមមកលូតាជាសម្លេងគោះទ្វារគោះទ្វារឲ្យក្មេងៗអត់ខ្លាចទៀតពីរអ្នកគាត់ហ្នឹងអត់ខ្លាចទៀតចឹងហើយរបៀបគោះទ្វារគួយចឹងហើយលូសម្លេងបហោទឹកហ្នឹងនៅក្នុងបន្ទប់ទឹកអាបន្ទប់ទឹកដែលគាត់នៅហ្នឹងណាលូសម្លេងហូរទឹកមកតក់តក់តក់ហូរវូអារបៀបដូចបើកទឹកតែបើកតិចតិចហ្នឹងណាអស់ពីអាហ្នឹងគឺបើកទឹកលាងចានឡើងស៊ីងលាងចានហ្មងរបៀបឡើងលាងចានគាត់ព្រោះគេនៅក្នុងបន្ទប់ចឹងគឺគេមានធ្វើអារបៀបខឿនដាក់ឡើងលាងចានតិចហ្នឹងឲ្យនៅក្នុងបន្ទប់ហ្នឹងចឹងណារបៀបធ្វើឲ្យមានសម្លេងទាំងអស់ហ្នឹងមកហ្មងហើយគាត់ក៏មានអារម្មណ៍មួយចាប់ដើមអត់សូវស្រួលក្នុងចិត្តហើយគាត់ក៏គិតថាចេះបន្ទប់ហ្នឹងប្រហែលជាអត់ស្រួលទេព្រោះ មិនដែលណាបន្ទប់ដែលរបៀបអញ្ចឹងពេលដែលគាត់ត្រូវចូលទៅនៅហ្នឹងបន្ទប់ហ្នឹងគឺតុសំអាងអឺអឺពូករបៀបខែពូកហើយនឹងតុសំអាងទូដាក់កៅអៅអាទូរបៀបកណាត់ដាក់កៅអៅអីចឹងគឺនៅក្នុងបន្ទប់ហ្នឹងគឺមានស្រាប់ហ្មងហើយពូម្ចាស់ផ្ទះហ្នឹងថាអឺអឺប្រើសិនទៅក្មួយអីទេព្រោះអ្នកជួលមុនហ្នឹងគឺគេអត់ទាន់មកយកគេរើចេញតែគេអត់មកយកអញ្ចឹងឯង ហើយគាត់ក៏អត់នេះដែររបៀបថាអឺក៏គិតថាខេឡូជារបៀបជំនាញផ្ទះជំនាញបន្ទប់អីគេចឹងទៅមកលេងមកអីចឹងទៅនៅយប់មួយហ្នឹងណាពេលដែលគាត់គេងគេងហ្នឹងណាពូម៉ាក់គាត់គេងលក់បាត់ហើយតែគាត់នៅតែគេងអត់ទាន់លក់ទៀតរបៀបអាតុកសំអាងដែលគាត់គេងហ្នឹងមានរបៀបគាត់ក្រាលក្រោមអារបៀបចិត្តតុកដេកក្រោមតុកសំអាងចឹងណាព្រោះដេកអានៀបទេអត់ដេកពូកនឹងក្រោមហ្នឹងទេក៏របៀបអង្គអង្គតុកសំអាងហ្នឹងអង្គអង្គគ្រុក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 ធ្លាក់អាយវ៉ាន់នៅលើតុកសំអាងគាត់ហ្នឹងចំក្បាលគាត់ឡើងភុះ គាត់គិតថាអូលេងរៀងធ្ងន់ទៅវិញណារបៀបអញ្ចឹងហើយគាត់ក្នុងអារម្មណ៍របស់គាត់ហ្នឹងគឺគាត់គ្រាន់តែគិតថាវាជាជំនាញបន្ទប់ឬក៏ជំនាញផ្ទះទេគាត់ក៏សងំដេកទៅទៀតទៅរបៀបថាមនុស្សឡើងស៊ាំអីចឹងណាប៉ុន្តែនៅថ្ងៃមួយតែម្ដងដែលគាត់ថារបៀបថាលងគាត់របៀបចឹងចឹងមកអត់ស្រាក់ស្រានអត់ស្រាក់ស្រានណានៅថ្ងៃមួយហ្មងដែលគាត់នៅតែពីរនាក់ពូម៉ាក់គាត់ទេគាត់ហៅពូម៉ាក់គាត់ខ្ញុំហៅឈ្មោះគាត់បានអត់ទេណាអាណុចហ្មងណាហៅឲ្យនាមឯណាមិនឈ្មោះពូម៉ាក់គាត់ទេអឺ ដែលរបៀបចេះអឺគាត់ចូលទៅក្នុងកន្ទប់ទឹកហើយគាត់ឃើញមានតំណក់ឈាមអ្នកទាំងអស់គ្នាអារបៀបឈាមតក់នៅនឹងចានប្រគុណជាមួយនឹងកន្លែងឡាបូលាងមុខហើយនឹងនឹងអិតគាត់ឃើញមានតក់តក់ឈាមហ្មងដក់ឈាមហ្មងណាហើយគាត់ក៏គិតនឹងចិត្តថាប្រហែលជាពូម៉ាក់គាត់នឹងមកថ្ងៃខែអញ្ចឹងណាយើងនិយាយចេះទៅគាត់ក៏ចេញមកសួរថាអឡូតើពូម៉ាក់គាត់នឹងឈ្មោះណុចអញ្ចឹងណាណុចហើយមកថ្ងៃខែមែនពូម៉ាក់គេពូម៉ាក់គាត់នឹងក៏និយាយថាអត់ទេអញអត់ទាន់មកអត់ទាន់មកអីអញ្ចឹងណាគាត់ក៏អត់ហ៊ាននិយាយទាំងអស់ព្រោះគាត់អត់ហ៊ានប្រាប់ទេបើសិនជាប្រាប់ទៅពួកម៉ាក់គាត់នឹងខ្លាចខ្លាំងខ្លាចហ្មងនិយាយទៅគ្នារត់ហ្មងគាត់ក៏អត់ហ៊ានប្រាប់ដែរគាត់ក៏រត់ទៅលាងក្នុងកន្ទប់ទឹកបាញ់ទឹកបាញ់សាប៊ូលាងនឹងចាក់បកគុណលាងអាសិបលាងអាឈាមហ្នឹងឲ្យអស់អញ្ចឹងណាលាងឲ្យស្អាតអញ្ចឹងទៅបាញ់លាងអញ្ចឹងទៅគាត់ក៏អត់ហ៊ានប្រាប់ពួកម៉ាក់គាត់ដែរប៉ុន្តែនៅយប់ថ្ងៃហ្នឹងហ្មងប្រហែលជាអត់ឲ្យគាត់នៅបានហ្មងរបៀបថាទ្រាំលេងបានអញលងល្មមល្មមអត់ធត់មែនអញលេងផ្លូវឈុតធំហ្មងតាមពិតខ្ញុំកាត់មួយប្លង់ហើយអ្នកទាំងអស់គ្នាគឺប្លង់មួយនេះខ្ញុំបកទៅប្លង់មួយដែលពេលយប់ឡើងហ្នឹងណាខ្ញុំកាត់ប្លង់ដែលរបៀបខ្ញុំនិយាយម្លងប្លង់អ្នកទាំងអស់គ្នាខ្ញុំបកទៅប្លង់ដែលយប់ឡើងគាត់ពកក្បាលហ្នឹងណាគឺគាត់គេងព្យាយាមសងំគេងហើយដល់ពេលដែលគាត់គេងរៀងលក់មកសពប់ហ្នឹងទៅអ្នកទាំងអស់គ្នាដឹងថាគាត់ជួបនឹងហេតុការណ៍អីអត់គាត់មានអារម្មណ៍ថាមានមនុស្សស្រីហ្នឹងឈរសន្លឹងមកគាត់អារបៀបឈរសន្លក់ទាំងកំហឹងអញ្ចឹងណានៅក្នុងយល់សពអារបៀបថាចេះអាមនុស្សតំពកក្បាលនឹងហើយហើយព្យាយាមពូម៉ាក់ខ្លួនឯងដេកនៅចិត្តហ្នឹងគេដេកលក់បារីដល់ខ្លួនឯងដេកផ្លែកន្លែងហងអត់សូវលក់អញ្ចឹងហ៎ព្យាយាមសងំឲ្យខ្លួនឯងលក់រៀបលក់តិចអញ្ចឹងណាមានអារម្មណ៍ថាមានគេមកឈរនៅចុងជើងហើយឈរសន្លក់មកអញ្ចឹងណាដល់ពេលដែលគាត់រៀមភ្ញាក់ដឹងខ្លួនឡើងមកក៏ឃើញប៉ិតមែនឃើញមនុស្សស្រីស្លៀករ៉ូបប៉ុន្តែអត់ដឹងពណ៌អីទេហើយមនុស្សស្រីហ្នឹងក៏អត់ដឹងថាទម្រង់មុខបែបអារបៀបថាដូចខ្ញុំនិយាយអញ្ចឹងអ្នកទាំងអស់គ្នាអារបៀបវិញ្ញាណមកហ្នឹងគេគ្រាន់តែឲ្យយើងដឹងថាអារបៀបឈរសន្លងឯងមិនសន្លងឯងហ្នឹងឯងប៉ុន្តែបើសួរថាឲ្យឃើញទម្រង់មុខមុខធ្គៀមខ្លាមុខបាត់មុខវីមុខអីចាចាក់ប៊ូថុកចាអីគឺអត់មានមើលឃើញទេគឺឃើញតែទម្រង់បែបលក្ខណៈគេមកបែបកំហឹងអីចឹងទៅហើយរបៀបថាស្លៀករ៉ូបស្លៀកខោស្លៀកអីគឺឲ្យមើលឃើញរបៀបអញ្ចឹងគាត់ឃើញថាស្លៀករ៉ូបប៉ុន្តែអត់ដឹងថាស្លៀកពណ៌អីទេគឺឃើញខ្មៅពុទ្ធសាសបន្ទប់គាត់ហ្នឹងគឺបាត់ភ្លើងរៀងល្ងិតចឹងណាតែសំថាផ្លូវចិត្តប្អូនស្រីដូចរឹងមាំដូចខ្ញុំនិយាយចឹងណាប្អូនស្រីគឺប្រហែលជាគាត់ធ្លាប់ឃើញអីពីមុនពីមុនមកហើយអឺប្រហែលជាបើនិយាយពីសាច់រឿងរបស់គាត់បែបអន្តិរឿងនេះមើលទៅបើគាត់ចង់ចែកម្លែកចឹងអានេះគាត់ថាមករឿងមកភាកខ្លីដែលគាត់មកជួយបន្ទប់ចង់បន្ទប់ដែលគេធ្វើអតិឃាតហ្នឹងឯងដែលបន្ទាប់មកទៀតខ្ញុំបន្តមកទៀតអានេះដោយសារតែខ្ញុំកាត់ម្លងប្លង់អ្នកទាំងអស់គ្នាអញ្ចឹងចូលមកដល់ប្លង់ដែលពេលដែលគាត់ហ្នឹងណាអឺឃើញជាមួយនឹងស្នាមដក់ឈាមនៅក្នុងកន្ទប់ទឹកហ្នឹងឯងអញ្ចឹងដល់ពេលដែលបន្ទប់បន្ទប់ទឹកដែលគាត់លាងសម្អាតចឹងហើយយប់ឡើងហ្នឹងគាត់ក៏គេងមួយពូម៉ាក់គាត់ទៅចាប់ដើមមកពីរៀនវិញចាប់ដើមគេងណាប៉ុន្តែនៅទៀតភ្លឺនឹងតែម្ដងលូសំឡេងទឹកស្រកទឹកអីហ្នឹងហើយហើយក៏តបមកទៀតដឹងថាអ្នកទាំងអស់គ្នាដឹងថាឈុតធំដែលគេលេងហ្នឹងគឺលេងអីអត់ដង្ហាលហោះតែម្ដងដង្ហាលដែលគាត់ដើរចូលមកក្នុងទ្វារអញ្ចឹងគឺគេដាក់ដង្ហាលនឹងជើងទ្វារព្រោះដោយសារតែវាមានអា pre down ហ្នឹងអញ្ចឹងហ៎លើកដង្ហាលហោះហ្មងហោះវូពេញបន្ទប់ចេះវិញនិយាយដល់ឡើងនឹងពូសវល់អ្នកនរគ្នានេះហើយនេះលក្ខណៈអាចឈរមកសន្លឹងអញ្ចឹងមកជុំឯណាហើយអត់ខ្លាចហើយអត់ចេញពីបន្ទប់អញទៀតមែនអញលើកដង្ហាលហោះម្ដងគាត់ជាមួយនឹងពូម៉ាក់គាត់អត់នៅយូរទេរើកៅអៅរត់ប្រត់តែម្ដងព្រោះដោយសារអីអាពេលដែលឲ្យដង្ហាលហោះហ្នឹងគឺពូម៉ាក់គាត់ជាមួយនឹងគាត់គឺភ្ញាក់ដឹងខ្លួនឃើញដូចគ្នាតែម្ដងហើយពេលហ្នឹងទូគាត់ចង់លាក់បាំងពូម៉ាក់ក៏លាក់អត់បានដែរ សាច់រឿងមួយនេះគឺមុននឹងបញ្ចប់ទៅគាត់ក៏បានអឺមុននឹងគាត់ធ្វើចេញណាចាគាត់ក៏បានទៅព្រះអង្គព្រះសង្ឃក៏គាត់បានមានសង្ឃលេខាដែរថាអឺមីអូនឯងត្រូវតែរើចេញឲ្យលឿនបន្ទាប់មកមុននឹងគាត់មុននឹងគាត់ឃើញហេតុការណ៍បែបហ្នឹងគាត់ក៏ទៅរកលោកមើលដែរអានេះខ្ញុំបញ្ជាក់បន្តិចអ្នកទាំងអស់គ្នាព្រោះគាត់ក៏ទៅសេខ្ញុំបញ្ជាក់ចឹងដែរណាព្រះសង្ឃក៏គាត់បានមានសង្ឃលេខាថាឲ្យយើងនឹងឲ្យមីអូនទាំងពីរនាក់ហ្នឹងរើចេញពីកន្លែងហ្នឹងឲ្យបានលឿនបំផុតហើយរើទៅឲ្យឆ្ងាយទៀតកុំនៅគៀកកន្លែងហ្នឹងប្រយ័ត្នវិញ្ញាណមួយហ្នឹងតាមចង់អាឃាតដូចគ្នាគេតាមត្រកឃើញរបៀបតាមរកដល់អីចឹងណាហើយគាត់ហ្នឹងគាត់ក៏មិនទាន់បានទាំងរកអីថ្មីរកបន្ទប់ថ្មីហងហើយគាត់នោះគឺចេញឈុតធំហ្នឹងមកទៅអ្នកទាំងអស់គ្នាគឺចង់និយាយបែបហ្នឹងហើយដែលប្រសងគាត់ថាវិញ្ញាណហ្នឹងគឺជាប្រភេទវិញ្ញាណខ្មោចស្រីដែលធ្វើអតិឃាតអតិឃាតនៅក្នុងកន្ទប់ហ្នឹងខ្លួនឯងចឹងបានម្ចាស់ផ្ទះហ្នឹងទៀមទីឲ្យគ្នាកក់ច្រើនណាស់ទាំងអស់គ្នាចឹងហោចណាស់អត់មានអាណានៅបានក៏នេះដែរនៅពេលដែលពួកគាត់ចុះមកហ្នឹងពេលដែលគាត់ចុះមកប្រាប់ម្ចាស់ផ្ទះហ្នឹងដឹងពូម្ចាស់ផ្ទះហ្នឹងជាមួយនឹងអ៊ីម្ចាស់ផ្ទះហ្នឹងនិយាយថាម៉េចទេមីអូនពីរនាក់ឯងហ្នឹងនៅយូរជាងគេហើយឆ្ងាញ់ណាស់ណាចឹងទីលុយអញកក់3ខែក្តៅក្រហាយតាសាច់រឿងនេះអត់ខឹងខ្មោចទេខឹងអ៊ីពូម្ចាស់ផ្ទះហ្នឹងមែនណាខ្លាំងតិចអីអញ OK សាច់រឿងមួយនេះគឺចប់ត្រឹមប៉ុណ្្នឹងហើយបបចេញកំហឹងអ្នកសម្រាយរឿងមកលើ OK មកនឹងចាប់កុំភ្លេចជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីកៅសិតចិញ្ចើមចង់បានចិញ្ចើមបាសស្អាតដូចជានាងខ្ញុំទេចាកុំភ្លេចតែងជាមួយនឹងកៅសិតចិញ្ចើមមួយនេះកៅដ៏ស្អុយស្អុយសិតទៅគឺមានរបៀបចឹងចាស្អុយតិចតិចទេវាគ្មានខ្លាំងអីទេរបស់ដែលគេស្អាតទៅវាតែអញ្ចឹងហើយអានេះគឺជាកម៉ូនសក់ដែលនាងខ្ញុំប្រើជាប្រចាំនេះអាកូនសក់បាសបាសហ្នឹងនេះអ្នកនរគ្នានេះឃើញទេដាក់មកវារៀបវិញហើយឃើញទេរៀងរៀបហ៎មកខ្ញុំគៀបឲ្យលើហ្នឹងរៀងឆ្អិនពេកដល់ចឹងវារៀងចង់បាសឃើញទេដាក់មកវារៀបនេះឃើញទេដល់ពេលដែលស្កូនសក់យើងរៀងបាសបាសអត់មានរបៀបចឹងយើងដាក់ចឹងមកវាមានរបៀបឃើញទេរៀបរយហើយសក់យើងឲ្យលាស់លលងចឹងតែម្ដង OK អរគុណច្រើន។